បាទខាងក្រហមចង់ចាប់ហ៎មានទេបាទបាទមកទៅដល់ឈីបបាទពោះគឺស្មើគ្នាប៉ុន្តែបាទគីឡូយើងគឺមិនទាន់ធ្វើទេណាបាទបាទនៅខាងសូមជ្រាបជូនពុកម៉ែបងប្អូននៅតែនិយាយណាបើថាទេក៏តូចធំម្លោះបាទគឺខ្ញុំតាមខុសគីឡូគឺ9គីឡូបាទខាងធ្វើតឲ្យ9គីឡូណាបាទចិត្តបាទ75និង84បាទបាទឥឡូវវាអត់ប្រខំទៅគឺបើស្មាច់ចិត្តយើងខ្លួនបាទបាទបាទនៅខាងបង្គោលខៀវបាទសូមខាង100,000ទៀតបាទមួយព្រៃគឺ200,000បាទខាងក្រោមមានទេបាទលោកគ្រូទៅពាក្យដាក់មានកលាករបង្គោលក្រោមបាទមានថែមទៀតទេអស់ហើយមានតែ100,000ទេឆ្វេងໄວ100,000បាទលោកខាងនេះការប្រកួតនៅដែលសេរៀននេះវាដឹងហើយអត់មានចៅក្រមឲ្យទៅទេបាទឈ្មោះចៅលើតតដោយគឺបកការប្រកួតនេះសន្លប់ទឹកណាមួយបាទសូមនឹងទឹកណាមួយរត់3ដងក្នុងមួយទឹកនឹងគឺយើងចាញ់ដោយស្វ័យប្រវត្តិបាទសូមត្រូវបានឲ្យទឹកលោកគ្រូដាក់នឹងកលាករទាំងសងខាងកុំទៅគួយទៅកុំថាខាងនោះលើខាងនោះលើមិនឲ្យចាញ់ឲ្យស្មើណាខ្ញុំបញ្ជាក់ជូនបាទអ្នកលោកដល់គ្នាក៏ដូចគ្នាដែរសូមស្ដាប់ច្បាស់លក្ខខណ្ឌបាទចាញ់គ្នាក្នុងទឹកណាមួយរត់តែ3ដងប៉ុណ្ណោះឬមួយដែលគូផ្ដួលឲ្យស្លាប់បងបងទឹកណាមួយពីយើងទៅបាទឈ្នះអូតូបាទបាទគូនេះវាយបានទឹកបានឲ្យទឹកដូចលោកគ្រូដល់ដំបាទធ្វើវាយបានទឹកអូន3ក៏5គូដំផាន់មកគូវាយ3នោះបើចង់ចាញ់ឈ្នះគេវាយ5ទឹកបាទឥឡូវលោកញ៉ាកដាសួរកលាករទាំងសងខាងដំផាន់យកមកគូវាយ3ទៅវាយ3បាទ7ទាំងអស់គ្នាបាទព្រោះរុញអត់មានបានឲ្យបន្ទុកទេបាទយ៉ាងណា1 3 1 5បាទនេះទឹកទស្សនាទាំងគ្នាឲ្យវាយប្រមាណទឹកវាយប្រមាណទឹកបាទបាទហើយសុំសំលេងអបអរសាទរមួយមកគូប្រទេសទី1គឺបាទស្មារតីបាទស្មារតីវ័យ5ទេបាទបាទគូប្រទេសទី1ទឹកទី1បាទវ័យ5ទឹកបាទទីនេះអូនមកគ្នាដល់ទឹកគឺចុះអូនអរគុណចូលនៅទឹកខាងមកគ្នាបាទតាតាទីពីដល់វារត់សៃក្រងដែរគឺបង្កក្រហមខៅឆ្វេងស្ដាំកាត់ទៅឡើងមើលទៀតបាទមើលទូហើយទៅទេបាទគឺនេះអមើលហើយ5ទឹកមិនអាចស្មើគ្នាទេបាទមិនអាចអំបិលសៀងបានទេទៅមានបាទសាច់ហើយដល់ទៅមួយពីខៅស្ដាំបាទព្រឹកខាងលើណាបាទរត់សៃខ្វះដែរបាទនៅខាងមកបាទខាងស្វែងរៀនព្រឹកខាងលើលើផាត់កើក្រផាត់បាទបាទជារាមទៀតនៅសងចិនពីបង្គោលរាមព្រឹកកាត់កាត់ឈើមួយពីបាទខៅស្ដាំឈើមួយពីខៅទាំងទៀតបាទកាត់ទៅឡើងមួយទៀតឈើមួយឈើមួយទៀតអូខៅវងស្ដាំចាំមួយទៅផាត់បាទហើយចូលចូលមកដល់មួយហើយក៏ធ្វើចឹងរបស់បងកូនខៀវបាត់ចូលឈើមួយទៀតបាទហើយបាទបាទលេងណាបាទបាទចូលយកឲ្យស្ដាំមួយស្ដាំ 5មួយទៀតកែងរត់ឆ្វេងអូអូខាង5គីឡូណាបាទហាមចាំកវិលកាមបាទលោកខាងការប្រកួតហាម5គីឡូអត់បញ្ហាវិលកុំបើវាយកុំវិលបើមានកែងទៀតបាទលោកអោបបងវិលបាទអត់កុំវិលណាអើហឹមទៅទៀតនេះគេថាពេលអបត្របថាខ្លួនតិចបាទរំខានអារម្មណ៍បាទបាទបាទគាត់ថាហឹមទៅទៀតវាយឱកាសលើបន្ថយខ្លួនតិចបាទបាទហើយក៏ពេលគាត់យ៉ាងណាពីគាត់ធ្វើហាត់ពេកទីលើបាទកុំវិលណាបីកុំវិលបាទអូនគ្នាកុំទៅថែពីលើណាបាទហើយអគុណហមក៏ដោយបាទមួយពីរបាទទៅហើយធ្វើយ៉ាងណាដូចចៃទៅដល់គ្នាបាទហើយបាទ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 ទៅទៀតបាទបាទមួយទៅទៅទៅបាទបាទយ៉ាងហើយយ៉ាងណាអត់ទេបាទអត់បញ្ហាហើយទៅសាក់ធ្វើទៅបាទអត់ទៅរឿងបាទហើយទៅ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 ក៏ទៅបានទៅទៅទៅបាទចាប់ទឹកទៅនោះបាទគោលមកទីទឹកទី2បងគូកំពុងបាទលោកស្រីជាដែរណែបងគូគឺដល់ទីបន្ទាមើលគឺបាទវត្តវណ្ណសាគោវត្តធ្វើមើលរបស់បងគូធ្វើខ្ញុំជិះទៅបាទយ៉ាងណាអត់ជាប់បងវិលទឹកទៅបាទហើយចូលទីបង្គោលគ្នាកែងបាត់បាទបាត់ធ្វើមួយហើយក៏កាត់ទៅកាត់ផ្លាច់ផងបាទហើយចូលកាត់ផ្លាច់ទៅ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 បាទទីកាយទៅចាត់ទៅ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 បាទបាទកុំវិលណាបាទបង្គោលហើយកុំវិលហើយគង់ទឹកផ្សេងស្ដាំហើយគង់ទឹកទៅទៀតតែផាត់បន្តិចហើយក៏ទៅកាត់ផ្លាច់ដាក់ទៅក្នុងអេបាទបាទ1 2 3 4 5 6 7 8កណា9 10បាទស្វាគមន៍ដល់បង្គោលខៀវបាទដោយសារបង្គោលក្រហមមកទៅរីទេណាបាទយើងសំទោសគ្នាគឺជាលើកគ្នាផងណាបាទយើងឡើងមកទៅវិញគឺជាទៅត្រូវបាទចូលទៅវិញគឺជាមិត្តភក្តិរួមអាជីពណាបាទយកនេះគុំគុំគ្នាតាមផ្លូវតាមដតាមផ្លូវទេណាបាទបាទនៅក្នុងទីពិសេសទី1បង្គោលខៀវបាទទីក្រុមធ្វើទៅជួយជ្រើសរើសបង្គោលក្រហមបង្គោលក្រហមក្នុងដានទឹកទី2បាទ។